ជនពៀលប្រចាំភូមិហ៊ានដាក់របានៅច្រកចូលដើម្បីត្រួតពិនិត្យឡានចេញចូលដោយសំអាងថាឪពុកខ្លួនឯងជាមេភូមិក៏សង់កន្លែងយកលុយថ្លៃឆ្លងកាត់ផ្លូវដោយតម្រូវឲ្យឡានមួយបង50ដុល្លារធ្វើត្បិតតែផ្លូវទាំងអស់នៅក្នុងភូមិគឺជាលុយសេដ្ឋីម្នាក់នេះចំណាយ80ម៉ឺនធ្វើក៏ដោយតែជនពៀលនេះនៅតែធ្វើបាបអ្នកភូមិដដែលរហូតដល់ថ្ងៃមួយបុរសម្នាក់នេះដែលមិនដឹងអីសោះបាននាំប្រពន្ធពោះធំ8ខែមកលេងឪពុកម្ដាយនៅក្នុងភូមិនឹកស្មានមិនដល់ត្រូវពួកពៀលខាត់ផ្លូវថ្លៃផ្លូវ50លីហ្វជាងយកថ្លៃផ្លូវតាំងពីអង្ការគណៈកម្មការភូមិទើបសម្រេចសប្តាហ៍មុនឆ្លងកាត់ដីភូមិយើងត្រូវបង់ថ្លៃថែរក្សាបរិស្ថាននោះជាផ្លូវដែលប្តីខ្ញុំចំណាយលុយ80ម៉ឺនធ្វើតាពួកឯងមិនចេញមួយរៀលមានសិទ្ធអីមកយកលុយមានលុយអស់ចាណាស់ហេមានលុយគួរតែជួយយកអាសាអ្នកភូមិទៅអូយអូយពោះខ្ញុំឯងខ្លាំងឯងខ្លាំងអូនយ៉ាងម៉េចហើយខ្លាំងមែនទ្រាំបន្តិចសិនទៅអូនបងកូនពួកយើងថយចេញទៅថយចេញឲ្យអស់ទៅដេមិនទាន់បង់ថ្លៃផ្លូវទេលីហ្វជាងឯងថយចេញហេះបង់លុយសិនទើបឲ្យទៅច្បាប់មិនអាចបំពានទេដេអ្នកទាំងអស់គ្នាឆាប់មកមើលវាវីគេហើយមិនបង់លុយហាមចេញវងវាទុកហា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 គ្រាន់តែមានពោះសោះដំអើងរឹកម្លេះមានពោះអស់ចាណាស់ទៅអីនេះឬជាអ្នកភូមិដែលខ្ញុំចំណាយលុយជួយនោះលុយឲ្យហើយថយចេញដេបងអាងអំបាញ់មិញ50ទេតែឥឡូវឯងបានបំពេញច្បាប់ភូមិហើយ10000លីហ្វជាងកៅធ្វើចឹងសំហេតុផលទេអាអានយ៉ាងណាឯងក៏មិនខ្វះលុយប៉ុណ្ណឹងដែរមនុស្សធំជួយសង្គ្រោះបានហើយតែទារកហួសពេលសង្គ្រោះទៅហើយក្មេងប្រុស8ខែកើតមកគ្មានដង្ហើមទេបើសិនជាមកលឿនជាងនេះ10នាទីនោះជាកូនប្រុសខ្ញុំខ្ញុំសំបីតែមុខគេក៏មិនទាន់បានឃើញផងពេទ្យសូមឲ្យខ្ញុំមើលមុខគេម្ដងទៀតទៅតែម្ដងទេលោកទៅមើលប្រពន្ធលោកសិនទៅនាងចិត្តដឹងខ្លួនហើយបងចុះកូនយើងឲ្យអូនមើលមុខគេបន្តិចមកយីនាងអូនសម្រាកសិនទៅបងប្រាប់អូនមកថាកូនអូននៅណាមិនអាចទេអូនដឹងថាគេកំពុងកម្រើកតើអំបាញ់មិញគេទើបតែធាក់អូនសោះបងកុហកអូនប្រាប់មកថាបងកំពុងកុហកអូនបន្ទោសម៉ាក់ចុះបើម៉ាក់ខាត់មីវ៉ាងឈុនឡាននោះម៉ាក់មិនមែនកំហុសម៉ាក់ទេគឺខ្ញុំឆោតល្ងងខ្លួនឯងលីហ្វជានកៅលីហ្វជាងគំនុំមួយនេះខ្ញុំនឹងគិតបញ្ជីម្ដងមួយឲ្យពួកឯងសងមកវិញទាំងដើមទាំងការយីថៅកែស៊ូចូលរួមរំលែកទុកផងបើតាមខ្ញុំគិតណាក្មេងនឹងក៏គ្មានសំណាងដែរដែលរើសម្ដាយខុសនោះឯងនិយាយស្អីម៉េចខ្ញុំនិយាយខុសហេះបើមិនមែននាងចេះមកថ្ងៃនឹងទេហេហេបានហើយគេទើបតែបាត់បង់កូនប្រុសតាទុកមុខឲ្យគេខ្លះទៅចុះលុយឯណា គៀងគីឡូមែនអត់បងប្អូនគៀងខ្លាំងរហូតដល់ធ្វើអីក៏មិនព្រមស្រកតតែសោះនិយាយពីថាខំតមើយតមខំអត់បាយឡើងចង់ខ្យល់កោហើយបើហាត់ប្រានវិញណាឡើងអស់ខ្យល់ហ្មងរាល់ថ្ងៃហ្នឹងតែដើមដៃក្បាលពោះភ្លៅអួយសុទ្ធតែខ្លាញ់អត់ព្រមស្រកតាណាសោះតោងស្អិតដូចតកែអញ្ចឹងកាន់តែតមកាន់តែអស់កម្លាំងកាន់តែហាត់កាន់តែបាក់ទឹកចិត្តមែនអត់បងប្អូនកុំមកប្រញាប់ចុះចាញ់មើលបងប្អូនខ្ញុំសូមណែនាំរបស់ល្អមួយគឺល្អល្អខ្លាំងមែនតើឲ្យបងប្អូនស្គាល់នេះណែកំពុះស្ដេចវីតាមីនសម្រក់គីឡូយ៉ាសាការូបមន្តស្តង់ដារទំនើបចុងក្រោយពីប្រទេសបារាំងឲ្យអួយតែម្ដងបើនិយាយពីប្រសិទ្ធភាពគឺលំដាប់អន្តរជាតិស្ដេចវីតាមីនសម្រក់គីឡូយ៉ាសាការបស់យើងនឹងដកគីឡូដែលបងប្អូនធ្លាប់តែកៀងរាប់ឆ្នាំចេញយ៉ាងស៊ីហុយបំផុតបងប្អូនទាំងអស់គ្នាត្រឹមតែមួយកំប៉ុងដំបូងស្រកពី3ទៅ8គីឡូបែបងាយងាយបែបសាបសាបតែម្ដងចាអ្វីដែលពិសេសបំផុតនោះគឺអត់មានធ្វើទុកឲ្យបងប្អូនថប់រុងវិលមុខក្អួតរាករូសឬធីងធងពិបាកក្នុងខ្លួនតតែសោះព្រោះដំណើរការរបស់ស្ដេចវីតាមីនសម្រក់គីឡូយ៉ាសាការបស់យើងធ្វើការយ៉ាងឈ្លាសវៃបំផុតចូលទៅដល់ជាតិខ្លាញ់អាក្រក់ពីក្នុងខ្លួនរបស់យើងហើយរំលាយចេញមកតាមញើសនិងទឹកនោមបើនិយាយពី ingredient វិញផ្សំពីធម្មជាតិ100%គឺចេញពីគ្រាប់ធញ្ញជាតិ ជាតិនិងផ្លែឈើធម្មជាតិ Garcinia Cambogia និង Fennel Seed ដែលមានមុខងារពិសេសពិសេសខាងដុតរំលាយជាតិខ្លាញ់ណាបងប្អូនបងប្អូនប្រាស់ឲ្យធានាថារលុងខោស្រាលខ្លួនស្រកដោយសុវត្ថិភាពមិនប៉ះពាល់ដល់សុខភាពបើចង់បានក្បាលពោះរាបស្មើរាង sexy និង confident ឡើងវិញកុំរំលងឲ្យសោះស្ដាច់វីតាមីនសម្រក់គីឡូយ៉ាសាកាវីតាមីនសម្រក់គីឡូយ៉ាសាការបស់យើងមិនមែនគ្រាន់តែជាវីតាមីនសម្រក់ធម្មតានោះទេបងប្អូនគឺជាកំពូលស្ដាច់វីតាមីនដុតខ្លាញ់សាហាវកម្រិតខ្ពស់តែម្ដងស្រកលឿនរាងហាប់ណែនសុខភាពល្អស្តង់ដារពីប្រទេសបារាំង ដេមិនបានតែ100ចឹងលើប៉ាណូសរសេរថា100តើថៅកែស៊ូថ្ងៃនេះថ្ងៃអាទិត្យណាថ្ងៃឈប់សម្រាកត្រូវគុណនឹង2មិនសុខចិត្តហេបើមិនសុខចិត្តកុំត្រឡប់ទៅផ្ទះល្អល្អណាស់អាអានយ៉ាងម៉េចហើយយីនីងនាងបានធូរខ្លះនៅប៉ាម៉ាក់ចាប់ពីថ្ងៃនេះទៅពេលចេញចូលភូមិត្រូវបើកកាមេរ៉ាថតជានិច្ចកូនឯងមិនបាច់ធ្វើអីទេគ្រាន់តែចំណាំទុកទៅថ្ងៃនេះដែលហៅឯងមកនឹងគឺចង់ពិភាក្សារឿងប្រមូលលុយថ្លៃផ្លូវនឹងអ្នកភូមិទាំងអស់បានឯកភាពគ្នាហើយផ្លូវមួយខ្សែនេះទោះបីឯងជាអ្នកធ្វើក៏ដោយតែឆ្លងកាត់ដីភូមិត្រូវបែងចែកភាគលាភឲ្យភូមិភាគលាភត្រូវហើយមួយខែបងប្រចាំ20000ឲ្យគណៈកម្មការភូមិទុកជាថ្លៃជួសជុលថែទាំផ្លូវពូលីវខ្ញុំធ្វើផ្លូវនេះអស់80ម៉ឺនណាគឺជាលុយហោប៉ៅខ្ញុំខ្លួនឯងសុទ្ធអញ្ចឹងហើយទើបឲ្យឯងបងតិចនឹងបើមិនអញ្ចឹងគិតតាមតម្លៃទីផ្សារអាអានលុយប៉ុណ្ណឹងសម្រាប់ឯងមានអីទៅទុកដូចជាទិញបារីឲ្យក្មួយជក់ទៅមែនហើយថៅកែស៊ូលោកជាថៅកែធំពួកយើងសុទ្ធតែជាអ្នកក្រីក្រលោកចាត់ទុកថាជួយជនក្រីក្រទៅចុះ80ម៉ឺនចំណាយទិញបានពួកបេសាជីនជក់ឈាមមួយហ្វូងបាន20000ក៏20000ចុះអាអានពិតជាចិត្តទូលីមែនប៉ុន្តែខ្ញុំមានលក្ខខណ្ឌមួយឯងនិយាយមកសរសេរកិច្ចព្រមព្រៀងនេះជាលីលក្ខណ៍អក្សរមកហើយឲ្យអ្នកភូមិទាំងអស់ផ្ដិតមេដៃអាអានចាំបាច់សរសេរធ្វើអីពួកយើងនិយាយតែមាត់ក៏បានដែរតើពូលីវពូមិនមែនថាអ្នកភូមិឯកភាពគ្នាទេអីអញ្ចឹងឲ្យអ្នកភូមិស៊ីញេមកអាអានឯងកំពុងគិតចង់លេងល្បិចអីមែនទេខ្ញុំលេងល្បិចអីទៅខ្ញុំគ្រាន់តែចង់ទុកជាភស្តុតាងប៉ុណ្ណោះក្រែងលោថ្ងៃក្រោយខ្ញុំបង់លុយហើយអ្នកភូមិមិនទទួលស្គាល់គិតម៉េចបានគណៈកម្មការយើងនិយាយម៉ាត់ណាម៉ាត់ណាសរសេរបងកូនពួកយើងថ្ងៃក្រោយលែងមានទៀតហើយមែនទេយីនីងអូនសម្រាកសិនទៅរឿងដែលនៅសល់ទុកឲ្យបងចាត់ការចុះចង់ធ្វើអីមិនបាច់គិតអីទេគ្រាន់តែចង់ឲ្យអូនថែរក្សាសុខភាពឲ្យបានល្អលុយឲ្យហើយថយចេញដេបងអាងអំបញ្ញមិញ50តែឥឡូវឯងបំពេញច្បាប់ភូមិហើយ10000មិនបាច់ប្រញាប់ទេរៀបចំមនុស្សនិងគ្រឿងចក្រឲ្យរួចរាល់សិនរងចាំបញ្ជាពីខ្ញុំថៅកែបើកទ្វារថ្លៃផ្លូវខែនេះត្រូវបង់ហើយណា កៀងគីឡូមែនអត់បងប្អូនគៀងខ្លាំងរហូតដល់ធ្វើអីក៏មិនព្រមស្រកតតែសោះនិយាយពីថាខំតមើយតមខំអត់បាយឡើងចង់ខ្យល់កោហើយបើហាត់ប្រានវិញណាឡើងអស់ខ្យល់ហ្មងរាល់ថ្ងៃហ្នឹងតែដើមដៃក្បាលពោះផ្លូវអួយសុទ្ធតែខ្លាញ់អត់ព្រមស្រកតាណាសោះតោងស្អិតដូចតកែអញ្ចឹងកាន់តែតមកាន់តែអស់កម្លាំងកាន់តែហាត់កាន់តែបាក់ទឹកចិត្តមែនអត់បងប្អូនកុំឲ្យប្រញាប់ចុះចាញ់មើលបងប្អូនខ្ញុំសូមណែនាំរបស់ល្អមួយគឺល្អល្អខ្លាំងមែនទែនឲ្យបងប្អូនស្គាល់នេះណែកំពុះស្ដាច់វីតាមីនសម្រក់គីឡូយ៉ាសាការូបមន្តស្តង់ដារទំនើបចុងក្រោយពីប្រទេសបារាំងឲ្យអួយតែម្ដងបើនិយាយពីប្រសិទ្ធភាពគឺលំដាប់អន្តរជាតិស្ដាច់វីតាមីនសម្រក់គីឡូយ៉ាសាការបស់យើងនឹងដកគីឡូដែលបងប្អូនធ្លាប់តែកៀងរាប់ឆ្នាំចេញយ៉ាងស៊ីហុយបំផុតបងប្អូនទាំងអស់គ្នាត្រឹមតែមួយកំប៉ុងដំបូងស្រកពី3ទៅ8គីឡូបែបងាយងាយបែបសាបសាបតែម្ដងចាអ្វីដែលពិសេសបំផុតនោះគឺអត់មានធ្វើទុកឲ្យបងប្អូនថប់រុងវិលមុខក្អួតរាករូសឬធីងធងពិបាកក្នុងខ្លួនតតែសោះព្រោះដំណើរការរបស់ស្ដាច់វីតាមីនសម្រក់គីឡូយ៉ាសាការបស់យើងធ្វើការយ៉ាងឈ្លាសវៃបំផុតចូលទៅដល់ជាតិខ្លាញ់អាក្រក់ពីក្នុងខ្លួនរបស់យើងហើយរំលាយចេញមកតាមញើសនិងទឹកនោមបើនិយាយពី ingredient វិញផ្សំពីធម្មជាតិ100%គឺចេញពីគ្រាប់ធញ្ញជាតិ ជាតិនិងផ្លែឈើធម្មជាតិ Garcinia Cambogia និង Fennel Seed ដែលមានមុខងារពិសេសពិសេសខាងដុតរំលាយជាតិខ្លាញ់ណាបងប្អូនបងប្អូនប្រាស់ឲ្យធានាថារលុងខោស្រាលខ្លួនស្រកដោយសុវត្ថិភាពមិនប៉ះពាល់ដល់សុខភាពបើចង់បានក្បាលពោះរាបស្មើរាង sexy និង confident ឡើងវិញកុំរំលងឲ្យសោះស្ដាច់វីតាមីនសម្រក់គីឡូយ៉ាសាកាវីតាមីនសម្រក់គីឡូយ៉ាសាការបស់យើងមិនមែនគ្រាន់តែជាវីតាមីនសម្រក់ធម្មតានោះទេបងប្អូនគឺជាកំពូលស្ដាច់វីតាមីនដុតខ្លាញ់សាហាវកម្រិតខ្ពស់តែម្ដងស្រកលឿនរាងហាប់ណែនសុខភាពល្អស្តង់ដារពីប្រទេសបារាំង។